បាទសូមជម្រាបសួរលោកអ្នកនាងជាទីមេត្រីបាទនៅពេលនេះខ្ញុំសាយមនីនិងលោកពុជរិស័យនិងដែលជាក្រុមការងាររបស់ VOA បាទកំពុងតែស្ថិតនៅក្នុងបរិយាញូវយ៉កបាទដើម្បីធ្វើបទសម្ភាសជាមួយពលរដ្ឋខ្មែរអមេរិកនៅក្នុងទីក្រុងនេះដើម្បីឆ្វេងយល់អំពីទស្សនៈនិងការយល់ឃើញរបស់ពួកលោកលោកស្រីដែលតាមដានដំណើរការវិវត្តចុងក្រោយទាក់ទងទៅនឹងស្ថានភាពនៃមេរោគកូវីដ-virus ឬដែលឈ្មោះថ្មីគេហៅថា COVID-19 បាទដោយដែលលោកអ្នកនាងបានជ្រាបស្រាប់ហើយថាថ្មីថ្មីនេះប្រទេសកម្ពុជាបានអនុញ្ញាតឲ្យនាវារបស់សហរដ្ឋអាមេរិកមួយបាទឈ្មោះ Westerdam បានចូលចតនៅក្នុងទីក្រុងកំពង់ផែក្រុងព្រះសីហនុរបស់ប្រទេសកម្ពុជាខណៈដែលកប៉ាល់ដ៏ធំនេះបាទដែលជានាវាកំសាន្តដឹកមនុស្សជាង 2,000 នាក់ត្រូវបានបដិសេធមិនឲ្យចូលចតនៅតាមបណ្ដាកំពង់ផែនៃប្រទេសជាច្រើនប៉ុន្តែប្រទេសកម្ពុជាបានសម្រេចចិត្តអនុញ្ញាតឲ្យនាវានេះចូលចតហើយនឹងឲ្យពលរដ្ឋនៅក្នុងនាវានឹងដែលមានរហូតទៅដល់ជាង40សញ្ជាតិបាទអាចចូលចតហើយអាចធ្វើដំណើរចេញពីនាវាកំសាន្តនោះបានទៀតផងបាទក្រោយពីហេតុការណ៍នេះកើតឡើងតែប្រមាណម៉ោងលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំក៏បានផ្ញើសារតាម Twitter របស់លោកបាទថ្លែងអំណរគុណដល់ប្រទេសកម្ពុជាចំពោះសមានចិត្តចំពោះទង្វើដែលកម្ពុជាបានអនុញ្ញាតឲ្យនាវាដឹកអ្នកដំណើរកំសាន្តរបស់សហរដ្ឋអាមេរិកនេះចូលចតក្នុងខណៈពេលដែលមានការភ័យខ្លាចអំពីមេរោគនៃការឆ្លងដ៏រាលដាលបាទកូវីដ -19 ឬក៏ COVID-19 នេះបាទដូច្នេះដើម្បីចង់ដឹងពីការយល់ឃើញពីទស្សនៈរបស់ពលរដ្ឋខ្មែរអមេរិកដែលកំពុងរស់នៅក្នុងទីក្រុងញូវយ៉កនេះបាទខ្ញុំចង់នាំលោកអ្នកនាងមកជួបពួកគាត់ទាំងអស់គ្នាបាទនៅខ្ញុំនិងលោកពុយរិស័យកំពុងតែស្ថិតនៅក្នុងផ្ទះរបស់ពលរដ្ឋអមេរិកម្នាក់នៅក្នុងសង្កាត់ Brooklyn នៃទីក្រុងញូវយ៉កបាទហើយនឹងចង់ឲ្យពួកគាត់បង្ហាញពីការយល់ឃើញរបស់ពួកគាត់ថាតើគាត់យល់យ៉ាងម៉េចបាទចំពោះស្ថានភាពវិវត្តថ្មីថ្មីចុងក្រោយតាក់ទងទៅនឹងមេរោគនេះបាទដូច្នេះខ្ញុំចង់នាំលោកអ្នកនាងជួបលោកស្រីម្នាក់ដំបូងគេបាទសូមជម្រាបសួរលោកស្រីបាទចាជម្រាបសួរបាទលោកស្រីអាចជម្រាបឈ្មោះហើយនឹងកន្លែងបច្ចុប្បន្នបាទឈ្មោះអីហើយនៅកន្លែងណាបាទខ្ញុំឈ្មោះរងចាប់នៅប្លុកឃ្លីន London Borough បាទចាលោកស្រីអាយុប៉ុន្មានឆ្នាំហ្នឹង73ឆ្នាំហើយបាទលោកស្រីអាចបង្ហាញជូនលោកអ្នកនាងយើងបន្តិចមើលថាតើលោកស្រីយល់យ៉ាងម៉េចចំពោះអ្វីដែលបានកើតឡើងថ្មីថ្មីនេះបាទរឿងលោកប្រធានាធិបតីថ្លែងអំណរគុណដល់ប្រទេសកម្ពុជាតាក់ទងទៅនឹងការអនុញ្ញាតឲ្យនាវាចុះចតនៅកំពង់ផែក្រុងព្រះសីហនុនឹងបាទចាល្អដែរប៉ិនថាយើងខ្លាចរោគអីប៉ុណ្ណឹងឯងប៉ិនថាគ្មានរោគអីអត់អីទេដឹងថាម៉េចទេមានរោគអីទេល្អចាគាត់ធ្វើអញ្ចឹងល្អបើគ្មានរោគអីណាបាទចាមានអីទៀតទេលោកស្រីដឹងបានណាអរគុណបងណាចាបាទអរគុណច្រើនលោកស្រីបាទអរគុណច្រើនបាទដោយសារយើងមានលោកអ្នកនាងបាទខ្ញុំសូមជម្រាបថាឥឡូវមានបាទពលរដ្ឋខ្មែរអមេរិកាំង8នាក់បាទពួកគាត់សិតតែជាប្តីប្រពន្ធបាទសរុបទៅ4គូដែលគាត់អនុញ្ញាតឲ្យយើងខ្ញុំចូលមកធ្វើការផ្ដល់បទសម្ភាសន៍នេះបាទហើយលោកស្រីខ្លះលោកចង់មានប្រសាសន៍បន្តិចខ្លះចង់មានប្រសាសន៍ច្រើនទៅតាមលោកនិងលោកស្រីរៀងលៀងខ្លួនបាទឥឡូវជួបលោកស្រីម្ដងបាទសូមជម្រាបសួរលោកស្រីបាទចាជម្រាបសួរចាបាទសុំឈ្មោះផងចាខ្ញុំឈ្មោះសៀនស្អីសៀនបាទ
ញ៉ែមសៀនញ៉ែមសៀនបាទសុំទោសអាយុប៉ុន្មានហើយឆ្នាំហ្នឹងខ្ញុំអាយុ72បាទលោកស្រីយល់យ៉ាងម៉េចដែរបាទខ្ញុំយល់អាយុថាកុំសោចខ្ញុំយល់ថាល្អបាទបាទចាយល់ថាល្អបើអត់មានរោគមានអីទេយល់ថាល្អបើមានរោគទៅយើងយកទៅជាបាលគាត់ឲ្យជាទៅបើអត់មានរោគល្អចាសុំអស់ច្បល់ចាបាទបាទសូមសូមអរគុណលោកស្រីបាទងាកមកលោកម្ដងបាទសូមសូមជំរាបសួរបាទសូមជំរាបសួរ VOA ដែរថ្ងៃនេះបានជួបលោកបានមកសម្ភារនេះក៏ខ្ញុំត្រេកអរណាស់ហើយសម្ដេចហ៊ុនសែនគាត់ធ្វើនឹងគឺថាមធ្យមគាត់ត្រឹមត្រូវដែរគាត់យល់ធ្វើថាយុត្តិធម៌ដើម្បីជួយអាយុជីវិតដែលនៅក្នុងកប៉ាល់នោះគឺថាប្រទេសខ្លះមួយចំនួនគេអត់អោយចោះចោតអញ្ចឹងណែចូលចោតអញ្ចឹងឥឡូវនេះគាត់អោយចូលគឺថាគាត់មានសិលធម៌យ៉ាងណែសូមអរគុណបាទហើយលោកយល់យ៉ាងម៉េចដែរចំពោះលោកប្រធានាធិបតី Donald Trump ដែលបានផ្ញើសារថ្លែងអំណរគុណប្រទេសកម្ពុជាចំពោះទង្វើនៃការអនុញ្ញាតឲ្យកប៉ាល់ចូលចោតនេះបាទគាត់ដូចជាយល់ឃើញថាប្រទេសកម្ពុជាយើងធ្វើត្រូវម្យ៉ាងព្រោះគាត់អត់នឹកឃើញថាប្រទេសកម្ពុជាយើងទួចពិតមែនប៉ុន្តែគាត់ប្រទេសយើងបើកបេះដូងទំលាយទលាយដើម្បីឲ្យប្រជាជនយើងទាំងអស់គ្នាអ្នកក្រៅអ្នកបឋមប្រទេសណាទេដែលគាត់ចូលហើយគាត់មានភាពអាសន្នហើយគាត់ឲ្យចូលហ៊ុនសែនឲ្យចូលចានអញ្ចឹងសូមអរគុណបាទមុននឹងខ្ញុំជួបជាមួយនឹងលោកម្នាក់ទៀតបាទខ្ញុំចង់សួរទៀតថាតើលោកយល់ថាការដែលអនុញ្ញាតឲ្យកប៉ាល់នឹងចុះចតនឹងសម្រាប់លោកថាជារឿងត្រឹមត្រូវហេតុអីបានជាកម្ពុជាជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងអនុញ្ញាតឲ្យកប៉ាល់នឹងចូលចតនៅពេលដែលមានការព្រួយបារម្ភអំពីការផ្ទុះមេរោគឬក៏ការឆ្លងមេរោគដល់រាលដាលបច្ចុប្បន្ននេះបាទណានឹងគឺមួយយ៉ាងគឺមួយទៀតគឺខ្លាចដែរក៏ប៉ុន្តែការវិនិច្ឆ័យត្រួតវិនិច្ឆ័យទៅតែឃើញគ្មានរោគកូវីដនឹងវាមាននៅប្រជាជននៅលើកប៉ាល់នោះអត់មានរណះហើយហ៊ុនសែនក៏សម្រេចថាឲ្យចូលឲ្យកប៉ាល់នោះចូលចតអញ្ចឹងវាជារឿងត្រឹមត្រូវមួយយ៉ាងដែរយោបល់ខ្ញុំមានតែប៉ុណ្ណឹងទេអរគុណបាទសូមអរគុណលោកបាទបាទសូមជំរាបសួរបាទសូមណែនាំឈ្មោះទេបាទបាទអ៊ីផេងលោកអ៊ីផេងបាទបច្ចុប្បន្នមកណាឆ្នាំហ្នឹងអាយុ78ហើយបាទ78ហើយបាទលោកយល់មិនដែរបាទបាទសម្រេចហ៊ុនសែនបានដែលដោះមកនាវាចូលមកគាត់អាគ្រោះមានសិលធ្វើច្រើនជួយជីវិតមនុស្សលោកទាំងអស់ហ្នឹងបាទនៅក្នុងនាវាហ្នឹងមានជាតិសាសរហូតដល់ជាង40បាទហើយបើតាមរបាយការណ៍ហ្នឹងគឺថាមានពលរដ្ឋដើមខ្មែរបាទប៉ុន្តែមិនមែនជាខ្មែរសុទ្ធទេគឺថាមានមកពីខ្មែរកាណាដាអីជាដើមលោកយល់យ៉ាងម៉េចដែរនៅពេលដែលមានពលរដ្ឋដែលមានដើមកំណើតខ្មែរនៅក្នុងកប៉ាល់ហ្នឹងដែរបាទបាទអរគុណច្រើនបាទខ្ញុំស្ដាយបែបនោះដែរបាទជួយសង្គ្រោះគ្រប់ជាតិទាំងអស់បាទបាទសូមអរគុណបាទសូមអរគុណច្រើនលោកបាទអូខេបាទបាទបាទអរសូមអរគុណដែលបានធ្វើព្យាយាមបាទសូមជំរាបសួរបាទជំរាបសួរសូមជួយណែនាំបាទខ្ញុំបាទឈ្មោះអំរឿនអំរឿនបាទបាទអាយុប៉ុន្មានដែរបាទអាយុ72ឆ្នាំ72ឆ្នាំបាទបាទលោកអំរឿនយល់យ៉ាងម៉េចដែរបញ្ហាមិញណាបាទបាទបញ្ហានេះខ្ញុំថាជាការយល់ត្រូវរបស់គាត់
ព្រោះគាត់ជាមនុស្សដែលស្រឡាញ់មនុស្សជាតិស្រឡាញ់ជីវិតមនុស្សគេឃើញឃើញថាមនុស្សរងទុក្ខលំបាកវេទនាអញ្ចឹងហើយយើងឲ្យចូលឲ្យបានមកឡើងគោកដល់អីអញ្ចឹងថាចូលស្នាក់ស្រីនៅដើម្បីថាប្រទេសយើងដែរមានវាគ្មានណាដេញណាមានរោគហ្នឹងបាទខ្ញុំយល់គាត់យល់បាទប៉ុន្តែអញ្ចឹងលោកនៅពេលដែលមុនកប៉ាល់ហ្នឹងមកដល់ប្រទេសកម្ពុជាមានប្រទេសជាច្រើនបានបដិសេធមិនព្រមឲ្យកប៉ាល់នឹងចុះចតទេហើយមូលហេតុដែលគេបញ្យលក្នុងការបដិសេធនឹងគឺថាគេបារម្ភខ្លាចមេរោគនឹងអាចឆ្លងរាលដាលដល់ពលរដ្ឋរបស់គេបាទដោយឡែកប្រទេសកម្ពុជាព្រមបានអនុញ្ញាតឲ្យនាវានឹងចុះចតតាមលោកមានប្រសាសន៍មិញគឺថាក្រោយពីពិនិត្យហើយឃើញថាមិនមានរោគប៉ុន្តែមានការបារម្ភបាទត្រង់ចំណុចនឹងលោកបារម្ភទេថាអាចថាអ្នកនៅក្នុងកប៉ាល់នឹងណាមួយនឹងមានអាការៈឬក៏រោគសញ្ញាដែលគួរឲ្យព្រួយបារម្ភហើយអាចនឹងធ្វើការចម្លងអីទៅមានការបារម្ភអញ្ចឹងទេបាទដូចជាគ្មានការបារម្ភអីទេព្រោះយើងស្ដាប់ទៅឃើញថាគេបានត្រួតពិនិត្យអស់ហើយមានពេទ្យមិនគេឡើងទៅលើនឹងទីត្រួតពិនិត្យមើលតែសកម្មភាពរបស់នឹងមនុស្សទាំងអស់មានណាមានឆ្លងមេរោគនឹងបើសិនឆ្លងមេរោគក៏យើងត្រូវតែជលាសយកចេញមកដើម្បីព្យាបាលដើម្បីកុំឲ្យវាឆ្លងតទៀតសម្រាប់មនុស្សបងជីវិតនឹងខ្លះមានរោគនឹងខ្លាំងតាមស្ដាប់មើលទៅនៃការធ្វើរបស់គាត់គឺល្អបាទហើយដោយឡែកលោកប្រធានាធិបតីដូណាល់ត្រាំក៏លោកបានផ្ញើសារអរគុណប្រទេសកម្ពុជាចំពោះសន្តានចិត្តនេះសម្រាប់លោកដែលរស់នៅក្នុងសហរដ្ឋអាមេរិកជាពិសេសនៅក្នុងសង្កាត់ Brooklyn នៃបរិយា New Yorkជាទីក្រុងដែលលោកប្រធានាធិបតីដូណាល់ត្រាំមានមូលដ្ឋាននៅក្នុងស្រាប់យល់យ៉ាងម៉េចដែរចំពោះទង្វើរបស់ប្រធានាធិបតីត្រាំហ្នឹងបាទខ្ញុំថាគាត់ធ្វើហ្នឹងគឺត្រូវបើនិយាយពីផ្លូវមនុស្សធម៌វិញគឺយើងត្រូវជីវិតមនុស្សយើងត្រូវការរស់ណាបើយើងបានរស់រៀនមានជីវិតយ៉ាងហើយគឺយើងខាងនេះក៏ជួយក្នុងក៏ជួយហ្នឹងទេយើងថាយើងដូចដឹងតែណាធ្វើគុណអីយើងអរគុណគេគឺថាយើងត្រឹមត្រូវទៅបាទជាកំណត់ខ្ញុំណាបាទโอเคសូមអរគុណច្រើនបាទសូមអរគុណបាទបាទងាកមកលោកស្រីម្ដងបាទសូមជម្រាបសួរបាទចាជម្រាបសួរក្មួយបាទសូមណែនាំឈ្មោះខ្ញុំប៉ាត់យុទ្ធោយុទ្ធោបាទចាអាយុ65ឆ្នាំអាយុ65ឆ្នាំចាចាលោកស្រីយុទ្ធោអឹមបាទលោកស្រីជានាយករដ្ឋមន្ត្រីកម្ពុជាវិញអនុញ្ញាតឲ្យកប៉ាល់ដែលគេមានការភ័យព្រួយនឹងចូលចតទេបាទចាឲ្យចូលអូនឲ្យចូលនឹកឃើញថាឲ្យចូលនឹងដើម្បីប្រជាជននៅលើកប៉ាល់ច្រើនបាទដល់នៅកប៉ាល់បារម្ភខ្លាចមានរោគនេះបារម្ភដែរប៉ិនសិតពេទ្យត្រួតពិនិត្យអូនចាត្រួតពិនិត្យបាទចាមីងអរគុណហ៊ុនសែនបានឲ្យកប៉ាល់ចូលបាទអឺចុះចំណែកការថ្លែងអំណរគុណរបស់ប្រធានាធិបតីដូណាល់ត្រាំនឹងវិញបាទចាល្អដែរលោកបានធ្វើអញ្ចឹងល្អដឹកថាគាំទ្រប្រជាជនខ្មែរណាអូនប្រទេសទូចហើយជួយបានកប៉ាល់មនុស្សជាង 2,000 នាក់បានឲ្យចូលប្រទេសកម្ពុជាដល់អញ្ចឹងលោករំភើបថាខ្មែរបេះដូងធំគេដូងតលាយចាមានអីចង់បន្ថែមទៀតទេបាទអត់ទេអរគុណមួយអរគុណច្រើនសុខសប្បាយអរគុណច្រើនលោកស្រីបាទអរគុណច្រើនបាទងាកមកលោកស្រីវិញបាទសូមជុំឆ្នៃនាំឈ្មោះតិចបាទអូខេជំរាបសួរចាខ្ញុំឈ្មោះអង្គម៉ាចាអាយុ65ឆ្នាំនេះហើយចាហើយបន្តនេះខ្ញុំសូមអរគុណដល់ប្អូនពុរិស័យនិងក្មួយសាយមនីដែលបានមកដូចថាគ្មានបានមកដល់ចៃដន្យណាហ្នឹងហើយហើយពួកខ្ញុំនេះមកថាក្នុងនាមថា
តែជួបជុំគ្នាដើម្បីធ្វើផារីតូចមួយទេក្នុងអីថាទីវានេះក្តីស្រឡាញ់យ៉ា Valentine Day ប៉ុន្តែជាភពសំណាងល្អណាស់ដែលប្អូននឹងក្មួយបានចូលមកនេះចាឥឡូវប្អូនមានយោបល់អីចាំបាទអឺទីមកខ្ញុំចង់បានជាយោបល់របស់លោកស្រីថាហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចឲ្យកប៉ាល់ដែលប្រទេសផ្សេងទៀតគេមិនព្រមឲ្យចូលបាទប៉ុន្តែលោកសម្រេចឲ្យចូលហ្នឹងបាទអឺក្នុងកម្រិតរបស់លោកដែលថាឲ្យចូលហ្នឹងគឺថាមានភាពត្រឹមត្រូវព្រោះអីបើសិនជាអឺបើយល់ទៅតាមការរស់នៅលើកណោតហ្នឹងទី1គឺយើងដឹងថាភាកច្រើនគឺថាសង្កតទាំងអស់ថាគ្មានណាចម្លងជំងឺនឹងទេហើយម្យ៉ាងទៀតខ្ញុំក៏ធ្លាប់ដើរតាមកប៉ាល់ដែរពេលវេកេសិនបើអ្នកនៅកន្លែងហ្នឹងក៏យូរគឺថាមានការថន់ថប់អ្នកដូចថាជាមិនក៏អាចឈឺបានដែរបើអ្នកនៅភ្ជាប់នឹងគេថាបាល់កនីបើគេថាវាមានខ្យល់អាកាសចេញចូលអាចបានប៉ុន្តែអ្នកដែលនៅចំកណ្ដាលហ្នឹងគឺថាមិនឈឺក៏អាចឈឺបានដែរដល់ពីអាទិត្យនោះ14ថ្ងៃនោះវេទនាក្នុងចិត្តយ៉ាងណាចាហើយម្យ៉ាងហូបអាហារក៏ស្បៀងតាមលឺថាក៏ចិត្តអស់ទៀតចាអញ្ចឹងថារដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺថាបានជួយឲ្យប្រជាជននៅថាជាប់នៅក្នុងហ្នឹងគឺថាចេញមកបានគឺថាដូចថាបដូរបរិយាកាសថាឈឺមកមកអាចជាដែរហើយដូចថាប្រទេសមួយចំនួនទៀតដែលមិនឲ្យកប៉ាល់ចតចូលហ្នឹងគឺថាគេបារម្ភពីខ្លាចជំងឺហ្នឹងជាជំងឺសាហាវបំផុតចាអាចឆ្លងដល់ប្រជាជនគេប៉ុន្តែលោកហ៊ុនសែនថាគាត់ព្រោះថាចិត្តគាត់មានន័យថាគាត់ធ្វើឲ្យខុសពីប្រទេសនឹងមើលតើអាចជួយគេកើតបានឥឡូវនេះគឺថាលទ្ធផលនៃការសម្រេចផលគាត់គឺបានជោគជ័យហើយហើយមួយចំនួននៅខាងមានប៉ាសពតគេអាចទៅប្រទេសគេបានតែមួយចំនួនទៀតអាចទៅថានៅកំសាន្តនៅកម្ពុជាឬនៅប្រទេសជិតបាននេះគឺជាយោបល់ល្អបំផុតរបស់គាត់អានោះតាមន័យរបស់ខ្ញុំយ៉ាងខ្ញុំអាចកភិបនឹងការជួយរបស់គាត់បាទប៉ុន្តែលោកស្រីមានការបារម្ភណាស់មិនត្រឹមតែនៅក្នុងប្រទេសកម្ពុជាទេនៅប្រទេសជាច្រើននៅជុំវិញពិភពលោកហ្នឹងបារម្ភពីការឆ្លងមេរោគកូវីដ-19ដែលយើងហៅថា COVID-19 ហ្នឹងណាហើយសូម្បីតែប្រទេសជឿនលឿនដែលពលរដ្ឋជាច្រើនគិតថាមានប្រព័ន្ធការពារឬក៏ពិនិត្យសុខភាពល្អហ្នឹងដូចជាប្រទេសជប៉ុននឹងជាដើមក៏គេហាមមិនឲ្យមានកប៉ាល់ដែលគេសង្ស័យថាមានផ្ទុកមេរោគឬក៏គេរកឃើញថាមានផ្ទុកមេរោគនឹងចូលដែរលោកស្រីបារម្ភទេថាអាចថានឹងសន្តានចិត្តល្អរបស់កម្ពុជាភាពមនុស្សធម៌របស់កម្ពុជានឹងអាចនឹងបង្កជាទុក្ខទោសដល់ពលរដ្ឋរបស់ខ្លួនទៅវិញតាមរយៈការចម្លងដោយប្រការណាមួយទេបាទតាមយោបល់របស់ខ្ញុំគឺថានេះគឺថាតាមយ៉ាងថាអាស្រ័យទៅលើវាសនារបស់មនុស្សក៏បានដែរប្រទេសប្រមាណទៀតគេមកឲ្យចូលគឺបារម្ភណាស់បារម្ភមែនតើរឿងជំងឺហ្នឹងហើយដល់លហ៊ុនសែនថាគាត់ធ្វើនេះគាត់ថាដូចថាពាក្យគេថាធ្វើដោយមិនថាដោយប្រថុយប្រថាននេះគឺថាគាត់ធ្វើដោយថាចិត្តរបស់គាត់ថាធ្វើមើលតើអាចវាទៅជាយ៉ាងម៉េចទៅពួកអីគាត់ក៏គិតគូប្រជាជនគាត់ដែរពីរឿងជំងឺហ្នឹងប៉ុន្តែបើ30ផ្ទុំគាត់ថានៅលើកប៉ាល់ថាមុននឹងចាញ់មកគាត់ធ្វើតេស្តរួចអស់ហើយអ្នកដែលឈឺមិនឈឺអ្នកដែលថាមានជំងឺម៉ងក៏អាចដាក់យកទៅមន្ទីរពេទ្យហើយអ្នកដែលល្អជាហ្នឹងគឺថាអាចរស់នៅក្នុងប្រទេសកម្ពុជារយៈកបានឬទៅត្រឡប់ទៅស្រុកខ្លួនរយៈបានឬខ្លួនឯងមានប៉ាសពតអាហ្នឹងតាមយោបល់មីងមានប៉ុណ្ណឹងចា៎បាទព័ត៌មានចុងក្រោយដែលយើងទទួលបានហ្នឹងគឺថាក្នុងចំណោមអ្នកដែលនៅក្នុងកប៉ាល់ហ្នឹងបាទមានម្នាក់ជាពលរដ្ឋអាមេរិកកាំងដែរហើយឥឡូវហ្នឹងគាត់បានធ្វើដំណើរចេញពីកំពង់សោមហ្នឹងទៅ
ដល់ប្រទេសម៉ាឡេស៊ីហើយអាជ្ញាធរសុខាភិបាលម៉ាឡេស៊ីនឹងបានរកឃើញថាគាត់មានផ្ទុកមេរោគកូវីដ -19 នេះបាទតើនេះជាការព្រួយបារម្ភទេសម្រាប់ពលរដ្ឋកម្ពុជាដែលហាក់ដូចជាបង្ហាញការសាទរខ្លះមិនសាទរខ្លះចំពោះការសម្រេចរបស់នាយករដ្ឋមន្ត្រីហ៊ុនសែននោះបាទភាគច្រើនតាមខ្ញុំដឹងព័ត៌មានថាភាគច្រើនគឺថាគេអបអរសាទរប៉ុន្តែដូចថាក្មួយលើកឡើងថាមាននរណាម្នាក់ទេចាញ់ពីនឹងទៅណាហ្នឹងហើយហើយចឹងគេអាចចាញ់ទៅអាចព្យាបាលបានមើលទៅទៅប្រទេសដទៃទៀតដោយលហ៊ុនសែនថាបើអ្នកណាមានជំងឺគឺថាអាចគាត់អាចបញ្ជូនទៅវិញបានអ្នកដែលថាគ្មានជំងឺអីគឺអាចនៅប្រទេសខ្មែរបានឬអ្នកដែលថាអាចត្រឡប់ទៅខ្លួនវិញប្រទេសខ្លួនវិញបានក៏ជាការប្រសើរដែរម្យ៉ាងបើគិតយើងក្នុងគ្រួសារយើងអ្នកណាដូចណាណាដែរជាប់នៅក្នុងកណូតនោះគឺថាវាមិនធម្មតាទេរយៈពេលដល់កន្លះខែហើយតែវាធុញថប់ប៉ុណ្ណាដូចខ្ញុំបាននិយាយមុនហ្នឹងគឺថាមិនឈឺក៏អាចតែឈឺបានខ្លួនស្រីស្រាញ់ដែរវាអញ្ចឹងវាពិបាកក្នុងការរស់នៅអញ្ចឹងត្រូវគាត់ត្រូវថាដោះស្រាយយ៉ាងម៉េចឲ្យពួកគេនៅកណូតនឹងត្រូវចាញ់ឲ្យអស់សិនមានជំងឺអីនឹងដូចថាគាត់គិតបន្តទៅទៀតទៅប៉ុន្តែមុននឹងឲ្យចាញ់ក៏គាត់អាចតំណាក់តំណងអ្នកនៅធ្វើការនឹងដែរតែអាចមានជំងឺប្រហែលអ្នកមិនប្រហែលអ្នកតែភាគច្រើនទីទូទៅដូចក្មួយបាននិយាយមិញហ្នឹងគឺថាមានតំណាក់ទៀតដែលចាញ់ទៅដើម្បីព្យាបាលជំងឺត្រឡប់ទៅប្រទេសខ្លួនវិញហ៎បាទក្នុងនាមជាពលរដ្ឋអាមេរិកខ្មែរអាមេរិកកាំងម្នាក់លោកស្រីយល់យ៉ាងម៉េចចំពោះសាររបស់លោកប្រធានាធិបតីត្រាំដែលបានផ្ញើទៅឲ្យថ្លែងអំណរគុណប្រទេសកម្ពុជាចំពោះទង្វើនៃការអនុញ្ញាតឲ្យកប៉ាល់ចូលចតក្នុងប្រទេសកម្ពុជាហ្នឹងចំពោះខ្ញុំគឺថាមធ្យូរ៉េដូណាល់ត្រាំគឺថាគាត់មានតែចិត្តល្អមាននិស័យថាក្នុងការស្វាគមន៍ក្នុងការគោរពដឹងគុណរបស់ប្រទេសមួយណាដែលថាអាចជួយជាពិសេសគឺថាមានដល់40ជាតិជាងហើយនៅក្នុងនោះគឺថាប្រជាជនអាមេរិកមាន160អ្នកដែរនៅក្នុងកណូតហ្នឹងអញ្ចឹងគាត់ទៅចាំបាច់ដឹងគុណរបស់គេចាដែលគេធ្វើល្អចំពោះខ្លួនចំពោះសាច់ញាតិខ្លួនចាប្រជាជនខ្លួនគាត់ធ្វើនឹងគឺការត្រូវណាស់ 100% លោកស្រីគ្រប់តរការសម្ដែងចាសូមអរគុណច្រើនលោកស្រីបាទអរគុណបាទបាទបាទឥឡូវយើងចូលមកដល់បាទលោកដែលជាម្ចាស់ផ្ទះម្ដងបាទទទួលភ្ញៀវច្រើនបាទបាទបាទអូខេបាទសូមជំរាបសួរបាទសូមណែនាំឈ្មោះផងបាទសួរគួរខ្ញុំឈ្មោះម៉ាក់មានអាយុ69ឆ្នាំបាទលោកម៉ាក់មានខ្ញុំដឹងលោកតាមដានការវិវត្តនេះជាប់លាប់ណាស់មិនត្រឹមតែនៅក្នុងសាររដ្ឋអាមេរិកទេគឺថានៅក្នុងប្រទេសកម្ពុជាដែរដំបូងបាទដោយលោកជ្រាបឲ្យថាតំណាក់តំណងរវាងកម្ពុជានិងសាររដ្ឋអាមេរិកជាពិសេសក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះថ្មីថ្មីនេះគឺមិនសូវជាល្អទេផ្នែកការទូតបាទគេថាមានភាពប្រទាំងប្រទើសជាមួយគ្នាលោកយល់យ៉ាងម៉េចចំពោះការផ្ញើសាររបស់ប្រធានាធិបតីអាមេរិកទៅដល់ប្រទេសកម្ពុជាហើយថ្លែងអំណរគុណចំពោះទង្វើរបស់កម្ពុជាតាក់ទងនឹងការអនុញ្ញាតឲ្យកប៉ាល់ចូលចតនៅកំពង់សោមនឹងបាទខ្ញុំយល់ឃើញថាកាយវិការរបស់រដ្ឋនាយករដ្ឋមន្ត្រីប្រទេសខ្មែរដែលបានឲ្យកប៉ាល់នេវៀសវេស្តវេស្តដាមចូលតានឹងជាការល្អដូច្នេះលោកប្រធានាធិបតីដូណាល់ដ្រាំក៏ទៅអរគុណអញ្ចឹងហើយវាជាការដែលលោកត្រូវតែធ្វើព្រោះថាមានប្រទេសមួយចំនួនគេមិនព្រមទទួលទេព្រោះវាខ្លាចឆ្លងវីរុសទៅប្រជាពលរដ្ឋគេបាទហើយតែមានតែខ្មែរមួយទេដែលតែសុខចិត្តទទួលបាទលោកអាចបញ្យល់ពីអំពីថាតើក
ការដែលផ្ញើសាររបស់លោកប្រធានាធិបតី Donald Trump សរសើរឬក៏អរគុណប្រទេសកម្ពុជានឹងវាជាសញ្ញាណមួយល្អដែលធ្វើឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរនឹងវាវត្តទៅរកស្ថានភាពបែបណាមួយទេបាទខ្ញុំគិតថាវាអាចទៅល្អបានព្រោះពីមុនមកយើងថាយើងខ្មែរហើយនៅអាមេរិកហ្នឹងតាមផ្លូវទូតហ្នឹងយើងមិនសូវមានភាពល្អលោកឡើងប្រមាណទេណាព្រោះខ្មែរទៅច្រើនងាកទៅខាងចិនហើយទៅអាមេរិកទៅចិនប្រឆាំងនឹងហ្នឹងក៏ប៉ុន្តែទុកតែយ៉ាងម៉េចក៏យើងនៅតែតាក់ទងរឿងផ្លូវទូតហ្នឹងគឺនៅតែតាក់ទងក៏គាត់ទៅមិនល្អឡើងហើយបានក្នុងពេលនេះពេលដែលបានឃើញខ្មែរជួយទៅខ្ញុំថាគិតថាណានាគាត់យើងនឹងមានការទំនាក់ទំនងល្អជាងមុនច្រើនបាទដូចលោកប្រហែលជាបានជ្រាបហើយថាក្នុងចំណោមអ្នកដែលនៅក្នុងនាវាហ្នឹងគឺតាមរបាយការណ៍ព័ត៌មានមានម្នាក់ហើយជាពលរដ្ឋអាមេរិកកាំងបាទដែលព្យាយាមវិលត្រឡប់មកសហរដ្ឋអាមេរិកវិញតាមច្រកម៉ាឡេស៊ីបាទហើយឥឡូវត្រូវបានរកឃើញថាគាត់នឹងមានផ្ទុកមេរោគអេតសំទោសបាទមេរោគ COVID-19 ហ្នឹងបាទជាមេរោគដែលគេបារម្ភថាខ្លាចឆ្លងហ្នឹងបាទតើការសម្រេចចិត្តរបស់កម្ពុជាសម្រាប់លោកជាការសម្រេចដ៏ត្រឹមត្រូវឬក៏គួរឲ្យសោកស្ដាយទៅវិញបាទការសម្រេចជាដំបូងជាការត្រឹមត្រូវក៏ប៉ុន្តែពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅជួបពួកអ្នកនៅទៅជួបកលែងកប៉ាល់ហ្នឹងលោកដំបូងគឺថាគាត់ថាឲ្យចូលមកអញ្ចឹងយើងពិនិត្យទៅបើថាអត់ឈឺទេយើងឲ្យធ្វើ transit ទៅទៀតណាអត់មានឲ្យមកថាឲ្យមកជាដើរលេងអីទៅនៅស្រុកខ្មែរទេដល់លោកហ៊ុនសែនទៅពេលគាត់ទៅទទួលនឹងគាត់គាត់ថាឥឡូវអ្នកដែលនៅលើកប៉ាល់នឹងក៏អាចទៅណាក៏បានដែរអានេះជាការមួយដែលយើងគួរគិតដែរព្រោះថាពលអ្នកនៅលើកប៉ាល់នឹងធ្លាប់ទៅទីកន្លែងនៅប្រទេសដែលមាន virus covid 19ហ្នឹងអូខេចុះបើសិនជាអ្នកនឹងមិនទាន់បច្ចេកជាសញ្ញាឲ្យថាឈឺតែមានមេរោគនឹងហើយហើយមកដើរលេងទៅស្រុកខ្មែរទៅពីពេញទៅវាជាការមួយដែលអាចផ្ដល់ហានិភ័យទៅយ៉ាងខ្លាំងដល់ប្រទេសខ្មែរជាពិសេសប្រជាពលរដ្ឋគ្នាมันតែមានសមត្ថភាពរឿងអីរឿងពេទ្យរឿងអីទៀតណាតែយើងគួរតែគិតដែរបើសិនជាគាត់ថាមកអញ្ចឹង process ទៅណាណាអត់ទៅទេក្បាលហោះគេដឹកយ៉ាងទៅ that can control តែដល់មកឲ្យដើរទៅលេងគ្រប់ទីកន្លែងអញ្ចឹងយើងក៏វាពិបាកដែរណាការយើងជួយវាជួយហើយតែតែរឿងតើការឲ្យដើរលេងអីបន្តទៅទៀតហ្នឹងអាហ្នឹងមិនមែនជាភាពមួយនៃការជួយទេអាហ្នឹងអាចជាភាពមួយដែលនាំឲ្យមានបញ្ហាដល់ប្រទេសយើងដែលក្រីក្រនេះបាទបាទតកតងទៅនឹងការសាទរខ្លះមិនសាទរខ្លះហ្នឹងខ្ញុំចង់ឲ្យលោកពន្យល់ពីរឿងដែលមានការលើកឡើងថាទង្វើរបស់លោកនាយករដ្ឋមន្ត្រីដែលប្រើមនុស្សធម៌បាទសមានចិត្តរបស់កម្ពុជាដែលបងប្អូនពលរដ្ឋខ្មែរអាមេរិកកាំងមួយចំនួនមុនហ្នឹងបានលើកឡើងថាប្រទេសតូចប៉ុន្តែបេះដូងគាត់ធំហ្នឹងបាទ
ប៉ុន្តែក៏មានការរិះគន់ដែរថាទង្វើនេះហាក់ដូចជាការស៊ីជោពេកបាទនៅពេលដែលប្រព័ន្ធសុខាភិបាលរបស់កម្ពុជានឹងត្រូវបានគេមើលឃើញថាមិនទាន់រឹងមាំច្បាស់លាស់តើទង្វើនឹងអាចនឹងផ្ដល់ហានិភ័យដល់ពលរដ្ឋខ្លួនបាទពលរដ្ឋកម្ពុជានឹងខ្លាំងទេសម្រាប់លោកតើការសម្រេចចិត្តនេះត្រូវប្រឈមយ៉ាងម៉េចបាទមួយរឿងមនុស្សធម៌មួយទៀតរឿងសុវត្ថិភាពរបស់ពលរដ្ឋនឹងបាទតែដូចខ្ញុំបាននិយាយមុននោះគឺថាតំបងយើងគ្មានគម្រោងថាឲ្យគេមកចុះចោះដើរលេងនៅស្រុកយើងទេ That's another បើសិនជាមានមេរោគអីយើងអាចគ្រប់គ្រងបានល្អជាងហើយដល់ពេលយើងគេមកនៅក្នុងកប៉ាល់ហ្នឹងពុំមែនគេមានតែចេញភ្លាមៗទេព្រោះយើងទៅទិញសបត់កប៉ាល់ហោះឲ្យត្រឡប់មកស្រុកវិញទៅដូច្នេះលោកហ៊ុនសែនថាអាចចង់ទៅណាក៏បានដែរណាទៅសៀមរាបក៏បានទៅដើរលេងទៅ beach ទៅអីទៅ beach ទៅទៅជិះសមត្ថអាចចង់បានតែអានឹងតែពេលដែលខ្ញុំលើដូច្នេះខ្ញុំក៏គិតតែគិតថាគាត់មិនគួរយកអានមនោសញ្ចេតនាមកប្រើពេកទេណាយើងជួយក្នុងនាមជាមនុស្សធម៌គឺថាឲ្យគេមកជប់ចឹងឲ្យទីកន្លែងគេណាទៅយើងពិនិត្យទៅថាឈឺមិនឈឺហើយឲ្យគេធ្វើដំណើរតទៅទៀតទៅព្រោះកំពង់សោមផែយើងហ្នឹងមិនមែនជា destination មិនមែនជា destination របស់គេទេមិនជាគោលដៅតែគេមកជប់ទេយើងគ្រាន់តែជួយទេណាហើយតែយើងដល់គេមកចតយើងយើងបណ្ដោយឲ្យគេដើរទៅពេញពីទៅអបមាថាអ្នកខ្លះឈឺហើយអត់តែចេញយកសញ្ញាណាហើយទៅឆ្លងគាត់ប្រាប់ថាគេមកឲ្យរើសអានអារឿងរើសអានណាក៏មិនចង់រើសអានតែបើសិនជាយើងអ្នកដែលឈឺឲ្យតាំងទៅដើរលេងឆ្លងទៅណាទទួលក៏ទៅណាប្រទេសចិនគេប្រប៉ុណ្ណាណៃផងគេទៅគ្រប់គ្រងមិនចង់បានហើយចូលប្រទេសខ្មែរយើងបើម្នាក់ក៏នឹងឈឺរត់ទៅបរទេសទាំងអស់យើងគំតាយើងនឹងតែមានអានឹងវិជាពេទ្យនឹងខ្លាំងជាងចិត្តណាណាអត់ទេសតើ That's it I don't know that យើងត្រូវគួរគិតដែរតើចង់ជួយក៏ត្រូវយើងគិតប្រជាពលរដ្ឋយើងដែរណាព្រោះយើងអារឿងដែលយើងមើលមិនដឹងយើងមិនអាចស្មានដែរគាត់ហ៊ានទៅនោះក៏តែគាត់និយាយថាគាត់បើសិនជាគាត់ស្លាប់ទៅក៏គាត់អស់ចិត្តដែរតែគាត់ស្លាប់ទៅក៏អស់ចិត្តដែរប្រហែលអ្នកនឹងគ្នាដែរអត់ដឹងអីវិញអាចឆ្លងបើមិនយើងចង់ធ្វើម៉េចកុំឲ្យមានឆ្លងតែបើសិនជាឆ្លងវិញតែយើងដោះស្រាយយ៉ាងម៉េចទេណាជួយយើងបាទនៅក្នុងការឆ្លើយតបទៅនឹងទង្វើរបស់កម្ពុជានឹងក៏មានការរាយការណ៍អំពីអ្នកខ្លះជាពិសេសគឺខាងសហរដ្ឋអាមេរិកនឹងបង្ហាញឆន្ទៈថាដោយសារតែសមានចិត្តរបស់កម្ពុជានេះគេនឹងហ៊ានបាទក្នុងការចាយលុយបន្ថែមទៀតដើម្បីជួយប្រទេសកម្ពុជាដោយសារតែសមានចិត្តរបស់កម្ពុជានេះហើយនឹងគួបផ្សំជាមួយនឹងសាររបស់លោកប្រធានាធិបតី Donald Trump ដែលថ្លែងអំណរគុណដល់កម្ពុជានេះផងលោកគិតថាតើអ្វីដែលកើតឡើងនេះបាទនឹងអាចធ្វើឲ្យមានភាពប្រែប្រួលយ៉ាងម៉េចរវាងទំនាក់ទំនងកម្ពុជានិងអាមេរិកកម្ពុជាចិនហើយនឹងអាមេរិកនឹងចិនហ្នឹងបាទជាមួយអឺរ៉ុបបាទជាមួយចិនខ្ញុំគិតថាគ្មានការប្រែប្រែប្រួលទេព្រោះលោកហ៊ុនសែនគាត់មានបានរហូតទៅដល់សុកចិនជាអាច
ខ្ញុំគិតថាគាត់ជាមេដឹកនាំទី1ដែលទៅសុកចិនក្រោយពីពេល virus នឹង I'm not sure but I think so គាត់ហ៊ានទៅសុកចិនហើយគាត់ចង់ទៅសុំទៅទីក្រុង Wuhan ទៀតដើម្បីជួបសិស្សហ្នឹងព្រោះគាត់ចង់បញ្ជាក់បាទជប៉ុនអ្នកដែលថាបើគាត់មកណាមិនក៏មិនទៅសួរសុកទុកនិស្សិតយើងនៅ Wuhan ផងគាត់ទៅចិនគាត់សង់ចង់ទៅនេះគាត់ទាំងនាំទាំងកូនគាត់ទៅទីហ៊ុនម៉ាណែតទៅជាមួយផងតាមខ្ញុំឃើញការនឹងទៅយើងដឹងហើយទៅគេមិនឲ្យយើងទៅទេព្រោះទីក្រុងកំពុងចលាចលការណាគេទៅធានាសុខភាពរបស់យើងតែចំពោះទៅខាងបរទេសដោយខាងយុរ៉ុបខាងអាមេរិកខ្ញុំគិតថាទង្វើរបស់ខ្មែរនោះនឹងអាចធ្វើឲ្យមានការសម្រុះសម្រួលល្អជាងមុនណាជាពិសេសពួកខាង EU ទៅ EBA នោះបាទប្រហែលជាអាចបដូរតែយើងមិនដឹងទេព្រោះថាព្រោះអានេះពេលនេះវាខ្លីដូច្នេះវាទៅយើងទៅឲ្យពេលគេវែងបន្តិចប្រហែលជាគេអាចចូលរឿងនោះមកបោកជាមួយគ្នាឬក៏គេមិនបោកជាមួយគ្នានយោបាយយើងមិនអាចដឹងមិនបានបាទប៉ុន្តែសម្រាប់លោកគិតថាមើលទៅអាចខ្ញុំដឹងថាពិបាកក្នុងការទស្សន៍ទាយប៉ុន្តែដែលលោកតាមដានស្ថានភាពហ្នឹងអាចនឹងមានការសម្រាលណាពីព្រោះលោកលើកឡើងពី EBA ហ្នឹងខ្ញុំចង់រំលឹកលោកអ្នកស្ដាប់យើងថាសហគមន៍អឺរ៉ុបហ្នឹងបានសម្រេចកាត់មួយផ្នែកបាទនៃកម្មវិធីផ្ដល់ភាពអនុគ្រោះទៅលើការនាំចូលទំនិញចូលសហភាពអឺរ៉ុបហ្នឹងបាទប៉ុន្តែដោយសារតែទង្វើរបស់កម្ពុជាថ្មីថ្មីនេះអាចនឹងធ្វើឲ្យសហភាពអឺរ៉ុបប្រែប្រួលផ្លាស់ប្ដូរចិត្តងាកមកឈប់កាត់បន្ថយពុននាំចូលទំនិញរបស់កម្ពុជាទៅក្នុងទីផ្សារអឺរ៉ុបទេបាទដូចជាប្រហែលស្មើនឹងព្រោះតើវាយើងយករឿងមួយទៅបោកជាមួយរឿងមួយទៀតយើងគិតថាធ្វើនេះយើងធ្វើល្អហើយវាអាចស្រាលជាងមុនក៏ប៉ុន្តែតាមខ្ញុំយល់ឃើញថាវាដូចជាមិនអាចជួយទាំងស្រុងទេដល់តែខ្មែរយើងនឹងតែធ្វើតាមគេខ្លះដល់លោកហ៊ុនសែននឹងធ្វើតាមគេខ្លះតាមដូចជារឿងខាងនយោបាយសិទ្ធិនយោបាយខាងរឿងខាងសិទ្ធិមនុស្ស human right សិទ្ធិមនុស្សតែនិយាយអាចយល់ចាំតាមឲ្យ got stuck human ខាងសិទ្ធិមនុស្សអីចឹងយើងទៅសម្រួលទៅវាទៅឯងហើយហើយខ្ញុំយល់ឃើញថាខាង EU ក៏គេមិនចង់ធ្វើបែបយើងដែរគេទទូចហើយទទូចទៀតដោយតែគេថាបងកាត់នៅគេកាត់ថាកាត់តែ 20% ទេណាហើយទុករយៈពេលដល់5 6ខែទៅទៀតណាបាននៅតែគេចង់ណាដើម្បីគេមិនចង់កាត់ដល់ទៅសោះតែពេលខ្លះគេទៅកាត់ព្រោះតែយើងខ្មែរយើងដើរខុសពីរ៉េងអវ័យដែលគេចង់បានណាបាទយើងមិនចូលជ្រៅទៅដល់រឿង EBA បាទងាកមករឿងកូវីដ -19 បាទ COVID-19 នេះវិញបាទឥឡូវដូចខ្ញុំយើងជជែកភាសាគ្នាមុនហ្នឹងអញ្ចឹងគឺថាមានហើយករណីមួយបាទក្នុងចំណោមអ្នកដែលនៅលើកប៉ាល់Westerdam ហ្នឹងដែលគេរកឃើញនៅម៉ាឡេស៊ីហ្នឹងថាមានផ្ទុកមេរោគហ្នឹងច
ចាប់ពីនេះតទៅសម្រាប់លោកតើកម្ពុជាគួរតែបារម្ភទេកម្ពុជាគួរតែធ្វើយ៉ាងម៉េចទេនៅពេលដែលឮព័ត៌មាននឹងមកបានមិនទាន់មានការបញ្ជាក់ច្បាស់លាស់នៅឡើយទេបាទយើងឮពីព័ត៌មានតាមរបាយការណ៍សារព័ត៌មានមកដល់ពេលនេះទេបាទប៉ុន្តែសន្មតថាបើសិនជារឿងនឹងជារឿងពិតមែនតើកម្ពុជាដែលមានទំនាក់ទំនងឬក៏ទទួលបាទអ្នកដែលនៅលើកប៉ាល់នឹងគួរតែភ័យព្រួយបារម្ភទេឬក៏មានវិធីណាដែលយើងអាចធ្វើបានទេកម្ពុជាអាចធ្វើបានទេបាទតាមខ្ញុំយល់ថាយើងគួរបើសិនជារឿងថាក្មួយថាមានអាកាំងទៅអរិញអាមេរិកមួយទៅម៉ាឡេស៊ីគេក៏ឃើញចឹងមែនហើយហើយពេតខ្មែរយើងឡើងទៅពិនិត្យថាអត់មានទេណាដូច្នេះបាននៃថាការពិនិត្យរបស់យើងទៅលើកប៉ាល់នោះមិនមែន 100% ទៅ guarantee 100% ណាដូច្នេះយើងគួរតែកុំឲ្យអ្នកដែលនៅសល់នឹងទៅដើរលេងពីពេញនៅស្រុកយើងដូចខ្ញុំគិតតែដំបូងធ្វើតាមអានេះទៅគោលទីគោលដៅដំបូងនឹងទៅបានហើយយើងជួយហើយយើងអានឹងហួសពីជួយទៅទៀតតែយើងជួយឲ្យគេបានទៅស្រុកគេវិញណាតែយើងមិនចាំបាច់ទៅឲ្យគេដើរលេងពីពេញនៅស្រុកយើងទេព្រោះយើងមិនដឹងថាណាមានមេរោគមិនមានមេរោគទេសូម្បីតែនៅសហរដ្ឋអាមេរិកនេះក៏វានៅ Chinatown អីឥឡូវទៅ restaurant អីទៅស្ងាត់ពួកមនុស្សចិត្តខ្លាចទេហើយទៅដល់យើងអ្នកដែលធ្លាប់ទៅកន្លែងដែលមានមេរោគយើងមិនដឹងថាអ្នកនឹងឆ្លងឬមិនឆ្លងហើយតើការពិនិត្យរបស់យើងក៏មិនអាច guarantee ថា 100% ដូចមួយថាមាន case មួយទៅពីខ្មែរទៅគេរកឃើញនៅនោះអានឹងយើងត្រូវគិតរឿងហ្នឹងទៅលោកនាយករដ្ឋមន្ត្រីឬក៏រដ្ឋាភិបាលខ្មែរគួរតែគិតរឿងហ្នឹងថាឥឡូវយើងដកអាការឲ្យដើរលេងពីពេញនៅក្នុងស្រុកចេញទៅឲ្យគេនៅនឹងកប៉ាល់ហ្នឹងទៅឲ្យ supply គេទៅណាឬក៏ឲ្យគេចោះមកនៅតែម្ដងអីហ្នឹងទៅកុំឲ្យចេញទៅក្រៅណាបើថាពួកការបើនៅឲ្យតែនៅលើកប៉ាល់ទេអ្នកដែលនៅខាងក្នុងដោយគ្រួសារខ្ញុំក៏និយាយអញ្ចឹងថាយើងនៅតែក្នុងបន្ទប់មួយហ្នឹងនៅខាងក្នុងហ្នឹងវាអត់អាចចេញទៅណាបានវាយ៉ាប់មកវាមានតែបន្ទប់គេងមកបន្ទប់ហ្នឹងណាក៏ប៉ុន្តែខ្ញុំដឹងថានៅ Westerdam ហ្នឹងគេអត់ហាមឃាត់ទេនរណាដើរទៅណាក៏បានដែរមិនមែនដូចនៅខាងនៅជប៉ុនគេឲ្យនៅទៅក្នុងបន្ទប់ណានៅ Westerdam គេអាចទៅណាក៏បានយើងទៅលេងអីជាមួយគ្នាទៅលេងអុកលេងអីតែចិត្តអត់មានពាក់ mask ហ្នឹងហើយណាអានោះយើងគួរតែគិតដែរទៅយើងគួរតែគិតដល់សុវត្ថិភាពរបស់ប្រជាពលរដ្ឋយើងដែរបាទបាទសូមអរគុណច្រើនមែនទែនបាទលោកនិងលោកស្រីដែលបានផ្ដល់បទសម្ភាសន៍បាទហើយក៏ដូចជាបងប្អូនហើយនិងពលរដ្ឋផ្សេងទៀតបាទដែលពេលនេះពួកគាត់បានរើទីតាំងទៅហើយបាទសូមបាទហើយសូមអរគុណលោកអ្នកនាងដែលបានតាមដានការផ្សាយបន្តផ្ទាល់តាម Facebook របស់ VOA យើងខ្ញុំបាទក្រុមការងារ VOA នឹងព្យាយាមផ្តល់ព័ត៌មានថ្មីថ្មីបន្ថែមទៀតទាក់ទងទៅនឹងការវិវត្តថ្មីចុងក្រោយបាទអំពីមេរោគ COVID-19 នេះបាទដល់លោកអ្នកនាងដើម្បីឲ្យលោកអ្នកនាងទាំងអស់អាចទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយហើយនឹងពួកយើងខ្ញុំនឹងធ្វើការផ្តល់ជូនបាទតាមរយៈការផ្សាយទាំងតាមវិទ្យុ
ទាំងតាម Facebook Live និងតាម website របស់យើងគឺ khmer.voanews.com បាទដូច្នេះដោយសារតែពេលវេលាយើងដល់ទីបញ្ចប់ទៅហើយខ្ញុំនិងលោកប៉ុយរិស័យនៃក្រុមការងារផ្សាយរបស់ VOA សូមបញ្ចប់ការផ្សាយ Facebook Live របស់យើងពីទីក្រុងញូវយ៉កតែត្រឹមនេះបាទសូមអរគុណលោកអ្នកនាងដែលបានតាមដានតាំងពីដើមរហូតមកដល់ពេលនេះបាទសូមជម្រាបលាតែត្រឹមនេះបាទ